សួស្តីនេះចង់ណែនាំពីចា piano ខ្នាតតូចចាវាមាន piano មួយនេះគឺមាន key 49 key ចា49 key ចាឲ្យមកជាមួយនឹង micro ហើយ piano នេះគឺយើងដាក់ថ្ម4គ្រាប់ចាថ្ម4គ្រាប់ណាហើយវាមានកន្លែងដូរសំឡេងផ្សេងគ្នាច្រើននេះគឺកន្លែងឡើងសំឡេងនិងបិទសំឡេងចាជារួមមួយជួរនេះសិតតែកន្លែងយើងដូរភ្លេងផ្សេងគ្នាទាំងអស់